กำปิธีนี้อุปถัมภ์ดาว VRK รีดีดำนักกำสานจุ่มวิญสกอลกสุดสุดได้เตสเนกจนต่างอ๊อกคนนี้นิ่งชมยานลินดาชมบ้านยามสมโอนสุดสักกรมประกันกำปิธี Trouble with me Trouble with me ในทางเปรย์วิลเลนี่ส้มนอมารอมลุกอันนี้กันยามาตุสนาจุ่มวิญสกามาเพียบหนึ่งติสเพียบตึกเพียบตัสรสอาดในติกรงฮ่องกงบ้านไอให้ในขังกราวยืนชมตะปีเนี่ยนี่คือเชียรูปสำนักกาชุกเมียตำนางเอาติกรงฮ่องกงพองได้จ้าจังนั่งถ้าตะตะเพียบในฮ่องกงนี่แบบนานุตามเรียงเคียงเต๋อแต่งออกเรียงนี่คือรูปสำนักกาชุกเมียได้เมียงกบูประมวยไม้เตรบ้านก่อสร้างโดยรอลหายในทนายตีมวยค่ายกะกระดาชนามวยป้อนประมวยร้อยเก้าสิบปีได้ที่นิมิตรูปตำนางเอาติกรงฮ่องกงและบ้านตะตัวไอเกเรียเพียบปีจักรภพอังกฤษยังสังเกตเคยถามเป็นพิวเตสจออย่างจ้านก็ก่อมองปีกรุบตึกตีมองเตสนารูปสำนักกาชุกเมียนี้ชีโฮหายหนึ่งทอดรูปเลงกับสารพองดายมกดอปีปัจจุบันนี้ที่กรุงฮ่องกงมีประชากรประมาณกับพี่เลียนเนี่ยหายให้ประชาชนพิจารณ์คือปราบปรามพิซาจำนวนใบจิปลากาโรเมียนพิซาจันกระตังภาษาจันทร์นึ่งภาษาอังกฤษฮ่องกงคือจิตกรงดำเนินการอภิวัตน์นำเพียบริจมรานอย่างลื่นอย่างให้ท่ารัชนาสมควรเพลินนอลสำนองอภิทุ่มทมวิสัยเศรษฐกิจอุตสาหกรรมจีบิเซวิสัยติดจอพ้องได้បាទលោកលោកស្រីមានកញ្ញាជាទីគោរពនៅជាទីមេត្រីនៅពេលនេះយើងខ្ញុំកំពុងតែស្ថិតនៅចំកណ្ដាលនៃទីក្រុងហុងកុងបាទដែលនេះគឺមានឈ្មោះថាវិថីតារាចា៎ឥឡូវនេះយើងកំពុងតែធ្វើដំណើរបាទទៅទស្សនាជាមួយនឹងសកម្មភាពក៏ដូចជាអ្វីដែលជាការបង្ហាញជូននៅសិល្បករល្បីល្បីប្រចាំនៅទីក្រុងហុងកុងជាពិសេសគឺតារាសម្ដែងរបស់ជនជាតិចិនចា៎ហើយសូមបន្តទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាហើយធ្វើដំណើរទៅជាមួយជាងខ្ញុំសូមជើញសូមជើញនេះជាដងវិថីតារាដែលលាតសន្ធឹងតាមបណ្ដោយឆ្នេរសមុទ្រនៃទីក្រុងហុងកុងហើយដងវិថីតារានេះត្រូវបានគេកសាងឡើងដើម្បីរក្សាទុកនៅស្នាមម្រាមដៃជាច្រើនរបស់តារាភាពយន្តតារាចម្រៀងល្បីល្បីប្រចាំទីក្រុងហុងកុងដើម្បីទុកឲ្យភ្ញៀវទេសចរបានមកទស្សនានិងលេងកម្សាន្តនៅទីនេះតារាភាពយន្តក៏ដូចជាតារាចម្រៀងល្បីល្បាញដែលមានវត្តមានស្នាមម្រាមដៃនៅទីនេះសព្វសង្ឃជាតារាដែលទទួលបានពានរង្វាន់ប្រចាំឆ្នាំផងដែរបាទនេះគឺជាម្រាមដៃរបស់តារាឯកភាពយន្តដ៏ល្បីល្បាញរបស់ហុងកុងបាទគឺ Jackie Chan នេះគឺជាស្នាមម្រាមដៃរបស់តារាសម្ដែងហុងកុងដ៏ល្បីល្បាញគឺ Jet Li ដែលប្រជាជនខ្មែររបស់យើងបានស្គាល់ច្បាស់មានរឿងជាច្រើនដែលគាត់សម្ដែងហើយឥឡូវនេះគឺគាត់ជាតារាដែលផ្នែកបាច់គុណបាទចាគឺពិសេសមែនតើបានពានរង្វាន់ច្រើនពានរង្វាន់ច្រើនឥឡូវនេះគឺបានចូលទៅដល់លំដាប់ Hollywood ដែលមានខ្សែភាពយន្តបានច្រើនបងមើលបាតដៃគាត់បាទចង់ស្មាតដៃបងបាទលោកលោកស្រីមានកញ្ញានេះគឺជាការបង្ហាញជូននៅរូបសំណាក់របស់លីសូឡុងបាទដែលជាតារាសម្ដែងដ៏ល្បីល្បាញប្រចាំនៅទីក្រុងហុងកុងជាពិសេសគឺជាជនជាតិគឺបានស្គាល់នៅលើពិភពលោកគឺស្គាល់នៅស្នាដៃនៃបាច់គុណពិសេសរបស់គាត់ហើយលោកអ្នកបានទស្សនាហើយគឺតារារបស់យើងទាំងអស់គ្រប់តារាគឺមានម្រាមដៃទាំងអស់សុទ្ធតែជាតារាឆ្នើមឆ្នើមដែលទទួលពានរង្វាន់បាទដោយឡែកតែប្រូសលីបាទលីសេឡុងគឺគាត់អត់មានស្នាមម្រាមដៃតែថាគាត់បានលាចាកលោកនេះទៅហើយដូច្នេះបាទនៅក្នុងឆ្នាំ1940បាទហើយគាត់អាយុតែ33ទេបងអាយុ33នៅពេលដែលគាត់ស្លាប់នោះហើយអ្វីដែលរឹតតែពិសេសជាងនេះទៅទៀតគឺតំណាងប្រជាជនហុងកុងក៏ដូចជាប្រជាជនចិនគឺបានសាងសង់នៅរូបរបស់គាត់ special មួយតែម្ដងជូនសម្រាប់ភ្ញៀវទេសចរគាត់បានទស្សនាព្រោះថាគ្រប់តារាទាំងអស់ដែលអត់តន់តែកំពុងតែទទួលបានភាពល្បីល្បាញហើយមានវត្តមានគឺថាមានស្នាមម្រាមដៃទាំងអស់ចាមានទាំងអស់ចាអ
តែសិនិកជនទាំងអស់គ្នាឥឡូវនេះយើងខ្ញុំបានមកដល់ Disneyland Resort បាទអាចទីតាំងដ៏ធំសួនកំសាន្តដ៏ល្បីប្រចាំនៅទីក្រុង Hong Kong ហើយអ្វីដែលសំខាន់គឺយើងរួមការងារជាមួយលោកពូអ្នកមីងដែលអញ្ជើញមកធัวร์ជាមួយគ្នាជាមួយនឹងក្រុម VLK Tour បាទ VLK Tour ដែលផ្ដល់នូវទំនុកចិត្តនឹងភាពស្រស់ស្រាយភាពកក់ក្ដៅជូនចំពោះក្រុមការងារក៏ដូចជាបងប្អូនដែលជាអតិថិជនដែលអញ្ជើញមកធ្វើដំណើរកំសាន្តផងដែរបាទចង់ដឹងថាទស្សនវិជ្ជានៅខាងក្នុងមានអ្វីផ្លែកតាមយើងខ្ញុំទៅទស្សនាទាំងអស់គ្នាចា៎ចា៎មែនទែនមកនៅទីសភាទីនេះគឺពិតជាស្រស់ស្អាតហើយអាកាសធាតុថ្ងៃនេះគឺអំណោយផលអំណោយផលមែនទែនប៉ុន្តែនាងខ្ញុំជឿជាក់ថាខាងក្នុងពិតជាមានទស្សនវិជ្ជារបស់អស្ចារ្យជាងនេះទៅទៀតបាទអ្វីដែលសំខាន់គឺមានโชว์ជាច្រើនព្រោះថាមានតែមានកលីលីសក្រដាស់នេះមួយនេះមួយនឹងខាងចូលទស្សនាដូចតែចង់ដឹងថាសូនៅខាងក្នុងមានវាអស្ចារ្យប៉ុណ្ណាតាមយើងជឿទៅទស្សនាផងរមណីយដ្ឋាន Disneyland ជាមណ្ឌលកំសាន្តដ៏ធំមួយក្នុងចំណោមមណ្ឌលកំសាន្តជាច្រើនទៀតនៅទីក្រុង Hong Kong ហើយនៅក្នុងនោះយើងអាចជិះលេងនៅល្បែងផ្លាយផ្លាយជាច្រើនប្រកបដោយភាពសប្បាយរីករាយនិងភ័យរន្ធត់ផងដែរប៉ុន្តែអ្វីដែលយើងមិនអាចមើលរំលងនោះគឺការជិះរទេះភ្លើងជុំវិញមណ្ឌលកំសាន្តទាំងមូលជាមុនសិនព្រោះថាវាអាចផ្ដល់នូវភាពងាយស្រួលដល់ភ្ញៀវទេសចរទាំងឡាយអាចទស្សនាទិដ្ឋភាពទាំងមូលនៅក្នុងមណ្ឌលកំសាន្ត Disneyland នេះហើយក៏អាចជ្រើសរើសយកផងដែរនៅទីតាំងណាដែលខ្លួនចូលចិត្តមកលេងកំសាន្តបាទសង្កេតឃើញថាឥឡូវនេះការតម្រង់ជួរសម្រាប់ការថតយករូបភាពចាជាមួយនឹង Mickey Mouse ចាអូយមានមនុស្សច្រើនមែនតើដោយលោកអ្នកបានទស្សនាហើយមិនអោយតម្រង់ជួរថតវាស្អាតឬ cute ឡើងវិញ cute cute ត្រូវថតបាទឥឡូវនេះសូមទស្សនាបន្តទៀតនឹងសកម្មភាពដែលយើងបានបង្ហាញជូនសូមជួយThat's all. Thank you. បាទឥឡូវនេះយើងកំពុងតែភ្លក់នៅរសជាតិបាទនំមីគីមីគីបាទមីគីគួយចង់ទទួលទៀតបាទ Thank you. Oh,
คือจังตัวจริง Thank you ดูเอ๊ะจังโอ้ยท่านได้ตอบไปชื่อจังเลยจังอ๋อได้การมันจำเป็นจริงคนแล้วแต่ก็ไม่ก็ไม่จำทอดตกมวยยังไงทอดมวยอย่างนี่ยังบ้านมักจีไรท์นี่คือฮาวาโอบิทรอนบ้าบ้านในทาลานนี่คือมีวัดในทาลานจอบ้าลานจอลานจอให้มีหน้าชี้นี่คือตมองจูดมองมันที่มันนี่มาชรามันจะจุ่มนาตองขนาดโอเคบ้าแล้วจะจุ่มนาฮาเย้อัพเอ็นดาวน์อัพเอ็นดาวน์ลานจอลานจอมาติดโอ้ยเมื่อตะกินเบลบกเบลบกบนนั่งนั่งเบลบกพยาล้างจอนะพยาได้มันยำโลมาไว้เลยเขามีกี่ช็อตจ้ะไอ้ตีเนี่ยเตะมันยำเคยจ่าเลยนี่มันยำโลโคราบเฮ้ยเลยแล้วตัวสี่ชิ้นจิตติมิตรอะไรนี่โซมตอที่เซนเดย์กับซานช่วยในเกมชมกับปีเนี้ยจ้าเกมนี้คือฮาทาซินเดอเรลล่าคาราเซลទស្សនិកជនជាទីមេត្រីអមាញ់មិញនេះគឺលោកអ្នកបានទស្សនានឹងតើកំសាន្តជាមួយនឹងយើងខ្ញុំទាំងពីរអ្នកបានច្រើនកន្លែងនឹងទស្សនានៅរូបភាពជាច្រើននៅក្នុង Disneyland Resort នៅទីក្រុង Hong Kong នេះបាទចា៎នាងខ្ញុំចង់ដឹងណាស់តើទស្សនិកជនទាំងអស់ក៏មានភាពរីករាយដូចនាងខ្ញុំអត់ព្រោះរីករាយខ្ញុំជឿថាសប្បាយបាទមិនសប្បាយទេចង់ទិញហ្នឹងតែគាត់តែចង់ជិះ right game មានច្រើនចា៎បាទអរគុណច្រើនហើយអ្វីដែលសំខាន់គឺនៅវគ្គក្រោយយើងនឹងបង្ហាញជូននឹងការភ្លក់នៅមុខហូបជាច្រើនក៏ដូចជាលោកអ្នកអាចទៅភ្លក់នៅរសជាតិដ៏សម្បូរបែបនៅក្នុងទីក្រុង Hong Kong បាទដូច្នេះយើងខ្ញុំទាំងពីរនាក់សូមការអនុញ្ញាតសម្រាប់មួយ lesson បន្តិចទៀតយើងជួបគ្នាទៀតអូយឈ្ងុយហើយមានសាតៅហ៊ូកម្មវិធីនេះឧបត្ថម្ភដោយ VK រីករាយដំណើរកំសាន្តជុំវិញសកលលោកទ
ទស្សនិកជនជាទីមេត្រីអម្បាញ់មិញនេះគឺលោកអ្នកបានទស្សនានឹងដើរកំសាន្តជាមួយនឹងយើងខ្ញុំទាំងពីរអ្នកបានច្រើនកន្លែងតែអ្វីដែលសំខាន់គឺនៅក្នុងពេលវេលានេះយើងនឹងបង្ហាញជូននឹងការភ្លក់នៅមុខម្ហូបជាច្រើនក៏ដូចជាលោកអ្នកអាចទៅភ្លក់នៅរសជាតិនៅដល់សម្បូរបែបនៅក្នុងទីក្រុងហុងកុងបាទនេះកញ្ញានេះគឺជាស្គរសំឡីដែលលោកអ្នកបានស្គាល់ហើយហើយសូមគួរជិតមួយសម្បត្តិខាងនោះមានអីគេចានេះគឺជា popcorn ហើយរសជាតិដូចជា caramel ចា caramel caramel នោះដូចស្គរបាទរសជាតិស្គរតាមពិតនៅកន្លែងនោះមិញមានរសជាតិ2 3យ៉ាងហ៎មានស្គរមានរសជាតិប្រៃតែយើងសាក់យករសជាតិស្គរស្គរតាមពេលហ្នឹង